ស្ដីតគ្នាចឹងនេះយើងមកបន្តនៅសាច់រឿងទីក្រុងនៃសេចក្តីសង្ឃឹមរបស់យើងបន្តទៀតមុននឹងចូលទៅកាន់សាច់រឿងរបស់យើងកុំភ្លេចចុច Like Subscribe ខ្ញុំម្នាក់មួយផងហើយជាស្ដាយខ្លាំងមែនតើដែលចេញវីដេអូយឺតៗក៏ដោយសារតែខ្ញុំជាប់រៀនចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រហើយវីដេអូនេះខ្ញុំសម្រេចទុកទេគឺទុកផុសមួយថ្ងៃមួយភាគចឹងក៏សង្ឃឹមថាអ្នកនរគ្នាកាន់តែជាស្រ័យតើកុំឲ្យខានពេលវេលាយូរនោះយើងចូលទៅកាន់សាច់រឿងរបស់យើងទាំងអស់គ្នាចាប់ផ្ដើមនៅពេលនេះមកសាច់រឿងក៏កាត់ទៅកាន់បារម្ភម្នាក់ដែលជាយាយចៅគេកំពុងតែធ្វើការតភ្ជាប់សម្លេងនឹងរូបភាពនៅម្ខាងទៀតឯនេះវិញបិសាចទាំងអស់នេះក៏ចាប់ផ្ដើមមាននៅប្រតិកម្មវាក៏បានបើកការវាយប្រហារទៅកាន់ប្រជាជនបណ្ដាលឲ្យប្រជាជនបានប្រែទៅជាដូចវាដែរស្របពេលនោះយើងក៏បានឃើញនៅក្មេងប្រុសម្នាក់ដែលបានលួចវាយប្រហារទៅកាន់ធានសាងដូចគ្នាចំណែកឯយាយចៅឯនេះវិញក៏សួរទៅកាន់ក្មេងប្រុសតើផែនការលួចយកគម្រោងព័ត៌មានឈីងលាន់យ៉ាងម៉េចទៅហើយតាឈីដែលកំពុងតែត្រូវបានបិសាចឡោមព័ទ្ធក៏បានប្រាប់ទៅវិញថាបេសកកម្មបានប្រាជ័យហើយមនុស្សយន្តរន្ទះផ្កលាន់ក៏ត្រូវបានបំផ្លាញបើទោះបីជាខ្ញុំអាចវាយប្រហារប្រធានក្រុមចាប់បិសាចលេខរៀងទី7ឲ្យមានរបួសក៏ពិតមែនប៉ុន្តែខណៈពេលដែលខ្ញុំរត់គេចនោះនាងក៏បានបាញ់មកមួយគ្រាប់បណ្ដាលឲ្យខ្ញុំរងរបួសយ៉ាងធ្ងន់តែយើងចៅគេហាក់បីដូចជាមិនបានបារម្ភទៅកាន់តាឈីនោះទេបើជាសួរថាតើព័ត៌មានរបស់ឈីងលាន់នៅណាតាឈីក៏បានប្រាប់ទៅវិញថាការដែលបានផ្ទុកទៅនៅនៃនោះត្រូវបានជ្រុះបាត់ទៅហើយលុះដូច្នេះគេក៏មុំមកជាខ្លាំងហ៊ានធ្វើឲ្យគម្រោងលោកម្ចាស់រអាក់រអួលឯងគឺសន្តែស្លាប់តាឈីក៏នៅតែព្យាយាមនិយាយទៅកាន់គេថាគេបានរកឃើញមនុស្សដែលត្រូវបានពិសោធន៍ដោយជោគជ័យនៅទីនោះនិយាយចប់ក៏សន្លប់បាត់ទៅបន្ទាប់មកសាច់រឿងក៏កម្មដល់វិទ្យាស្ថានស្រាវជ្រាវវិញទីហ៊ានជាច្រើនក៏កំពុងតែស្វាស្វែងដៃជើងស្វែងរកសត្រូវម្នាក់ក៏បានមកប្រមូលផ្ដុំនៅចំមុខបន្ទប់មួយនោះតែក្រោយពីចុចនៅលេខកូដវាក៏សត្វតែបានខុសគ្មានជំរើសក៏បានដាក់នៅក្របបែកមួយដើម្បីបំផ្ទុះចូលទៅខាងក្នុងតែនៅពេលដែលចូលមកដល់នៅទីនេះក៏ដូចជាមិនមានអ្វីតតែសោះក៏ព្រោះតែពីងទាំងអស់នេះគឺស្ថិតនៅខាងលើចាំឡោបវិប្រហាគណៈពេលនោះវាក៏បានហក់ទៅលើខ្លួនទាហានម្នាក់សមាជិកដទៃទៀតក៏បានតម្រង់កំភ្លើងទៅសម្រាប់ទៅកាន់ទាហានម្នាក់នោះហើយក៏បានរត់គេចកងទាហានឃើញចឹងក៏បានប្រហាររីឯពីងមួយទៀតក៏បានលបមកពីខាងក្រោយសម្រាប់ពួកគេក្នុងពេលតែមួយរពេចរួចក៏នាំគ្នា2នាក់3ម៉ូតូរត់ចាក់ចេញតែដំណើរផ្លូវក៏នៅតែមានឧបសគ្គកងទ័ពមួយចំនួនទៀតក៏បានមកដល់ធ្វើការបាញ់ប្រហារប៉ុន្តែនេះក៏នៅតែគ្មានបញ្ហាសម្រាប់ពីងទាំងពីរសម្រាប់ពួកគេរួចក៏បន្តដំណើរទៅមុខទៀតមិនយូរប៉ុន្មានវាក៏បានរត់មកជួបប្រទះទៅកាន់ក្មេងស្រីម្នាក់កំពុងតែលេងហ្គេមពីងមួយក៏បានចង់ស្ទុះទៅវាយប្រហារនាងប៉ុន្តែគ្រាន់តែខ្សែភ្នែករបស់នាងបន្តិចសោះក៏ធ្វើឲ្យពីងមួយនេះបន្ទោខ្លួនប្រាណខ្ទេចបាត់ទៅមួយគ្រឿងទៀតឃើញចឹងក៏ចង់រត់គេចតែជាលទ្ធផលក៏នៅតែដដែលត្រឹមតែខ្សែភ្នែករបស់នាងក៏ធ្វើឲ្យវាដាច់ដៃដាច់ជើងបាត់ទៅហើយកញ្ញាម្នាក់នេះនាងគឺជាជំនួយការវិជ្ជាបណ្ឌិតហានសម្រាប់ឈ្មោះរបស់នាងខ្ញុំបកអត់ចេញទេអធិស្ឋានផងនាងក៏បានយកពីងមួយនេះទៅឲ្យវិជ្ជាបណ្ឌិតហានស្រាវជ្រាវអាចារ្យក៏នៅតែសរសើរទៅកាន់ពីងមួយនេះថាបច្ចេកទេសរបស់វាពិតជាអស្ចារ្យខ្លាំងណាស់វិជ្ជាបណ្ឌិតហានក៏សួរនាងថាពីងមួយនេះចេញមកតាមណានាងក៏បានប្រាប់មកវិញថាចេញអំពីក្នុងខ្លួនណាប៉ែនោះគេក៏បានវាយប្រហារទៅកាន់កំផែងក្រុងកាលពីព្រឹកមិញបន្ទាប់ពីគេត្រូវបានសម្លាប់ដោយវីរៈជនកាលពីកំផែងក្រុងខ្ញុំក៏មានការសង្ស័យរួចក៏យកគេមកទីនេះហើយនាយកស្ថានព័ត៌មានក៏បានពិនិត្យមើលអត្តសញ្ញាណរបស់គេទើបដឹងថាបន្ទះឈីបមួយនេះក៏បានចេញមកអំពីទីក្រុងឆ្អឹងដែកថ្មីនេះខ្ញុំបានឮថាទីក្រុងថៃគូឆាំងឬមួយក៏ជាទីក្រុងឆ្អឹងដែកនេះបានចូលរួមក្នុងសង្គ្រាមពាណិជ្ជកម្មជាមួយនឹងយើងនឹងឆ្ងល់ខ្លាំងណាស់ហេតុអ្វីបានជាពួកគេធ្វើបែបនេះតើវាអាចពាក់ព័ន្ធជាមួយនឹងការវាយប្រហារខ្លងទ្វារក្រុងដែរទេវិជ្ជាបណ្ឌិតហានក៏ប្រាប់ទៅវិញថារឿងនេះមិនប្រកាសជាស្នាដៃទីក្រុងថៃគូឆាំងតែម្នាក់ឯងនោះទេក្រៅពីនេះបច្ចេកវិទ្យាទាំងអស់នេះមិនមែនចេញអំពីទីក្រុងថៃគូឆាំងនោះឡើយចំណុចការគាត់ក៏ងឿងឆ្ងល់តើខុសគ្នាត្រង់ណាវិជ្ជាបណ្ឌិតហានក៏បានបញ្ចូលនាងជាធម្មតា model ពីងមួយនេះត្រូវបានប្រើប្រាស់ដើម្បីលួចទិន្នន័យនិងដាក់មេរោគក្រោយពីដាក់ពីងនេះចូលទៅកាន់ឧបករណ៍របស់គាត់សំឡេង system ក៏បាននិយាយថាតាមការត្រួតពិនិត្យរបាំងដៃ G23 ពួកយើងបានកំណត់ឃើញថាវាគឺចេញអំពីទីក្រុងចៅបន្ទាប់ពីជ្រៀតចូលដើម្បីទាញយកទិន្នន័យទាំងអស់នោះវានឹងត្រូវបានបញ្ជូនទៅកាន់ស្ថានីយ៍មួយទៀតឬមួយក៏ជាម្ចាស់របស់វាលុះដូច្នេះវិជ្ជាបណ្ឌិតហានក៏បានរំលឹកទៅកាន់ទីក្រុងចៅថាវាគឺជាទីក្រុងដ៏ចំណាស់ជំនួយការរបស់គាត់ក៏បានបន្តដូច្នេះគោលបំណងធំពិតប្រាកដរបស់ឆឹងកនកុងស៊ីអានពួកគេប្រើប្រាស់ឧបករណ៍ទាំងអស់នេះដើម្បីលួចទិន្នន័យរបស់យើងវិជ្ជាបណ្ឌិតហានក៏យល់ស្របគោលបំណងពួកគេមិនមែនមានត្រឹមតែប្រើប្រាស់ចំណេញនោះទេងឿងឆ្ងល់ក្នុងចិត្តខ្លាំងណាស់តើអ្នកណាបែរជាចង់លួចគម្រោងរបស់ឈីងលាន់បន្ទាប់មកសាច់រឿងក៏កម្មមកដល់ច្រកទ្វារទីក្រុងអេមបឺហើយនេះវិញយាយយូក៏បានដឹងខ្លួនឡើងមកត្រូវបានអនុប្រធានសួរចម្លើយថាគេបានរបស់នេះមកពីណាឃើញចឹងយាយយូក៏ព្យាយាមរើដើម្បីទៅយកបន្តោងលោកគ្រូរបស់គាត់តែក៏ត្រូវបានអនុប្រធានផ្ទះមួយកំភ្លៀងចាប់ច្បាច់កខ្ញុំមិនចង់និយាយជាលើកទី2នោះទេគ្មានជំរើសយាយយូក៏បានប្រាប់ថាគាត់ទទួលបានអំពីលោកគ្រូសូមបកគលមកកាន់ខ្ញុំវិញមកតែគាត់មិនបានជឿភ្លាមនោះទេឯងមានន័យថាវ៉ៃមីងគឺជាលោកគ្រូរបស់ឯងមែនទេលឿនចឹងយាយយូក៏ភ្ញាក់ផ្អើលសួរទៅកាន់គាត់តើស្គាល់លោកគ្រូរបស់ខ្ញុំដែរគាត់ក៏បានចាប់ច្បាច់គាត់បន្ថែមប្រាប់ឲ្យនៅឲ្យស្ងៀមសួរទៅកាន់យាយយូតើវ៉ៃមីងនៅឯណាយាយយូក្តាប់ដៃបន្តិចក៏បានប្រាប់ទៅកាន់គាត់វិញថាលោកគ្រូបានទទួលមរណភាពហើយលឿនចឹងគាត់ក៏បានតក់ស្លុតបន្តិច
តែក៏នៅតែមិនជឿតទៅកាន់យាយយូមួយជើងស៊ូម្ដងទៀតតែឯងកំពុងតែលេងសើចជាមួយនឹងយើងមែនទេប្រាប់ខ្ញុំមកតើពេលនេះហ្វៃមីងនៅអាណាបើហ៊ានតែនិយាយមិនសមហេតុផលទៀតខ្ញុំនឹងបាញ់បំបីក្បាលឯងតែម្ដងតែយាយយូក៏នៅតែប្រាប់គាត់ដដែលថាលោកគ្រូបានទទួលមរណភាពកាលពី2 ខែមុនបាត់ហើយរួចក៏សួរគាត់តើគាត់គឺមានឈ្មោះថាអ៊ីលមែនទេលឺអញ្ចឹងគាត់ក៏ងឿងឆ្ងល់តែឯងដឹងដោយរបៀបណាយាយយូក៏បានរំលឹកនៅក្នុងក្រុមស្នាមញញឹមអាត់ក្បាំងគឺមានតែមនុស្ស2នាក់ប៉ុណ្ណោះដែលខ្វល់ខ្វល់អំពីជីវិតនៃការស្លាប់របស់លោកគ្រូដែលម្នាក់ត្រូវបានគេហៅថាស្លាកស្នាមនិងម្នាក់ទៀតត្រូវបានគេហៅថាអែលដោយសារតែលោកមិនមានស្លាកស្នាមនៅលើមុខទើបខ្ញុំដឹងថាលោកគឺជាអែលលឺអញ្ចឹងគាត់ក៏បានដើរចេញទាំងស្ងប់ស្ងាត់ឲ្យយាយយូប្រាប់គាត់នៅរឿងដែលបានកើតឡើង80ម៉ោងក្រោយមកគាត់ក៏បានដកដង្ហើមធំនេះគឺជាទ្រព្យសម្បត្តិរបស់ហ្វៃមីងមែនទេដូច្នេះហ្វៃមីងគេគឺតែងតែនៅស្រុកកំណើតរបស់គេជានិច្ចបើតាមខ្ញុំចាំនោះដូចជាបៃយាយយូក៏បានប្រាប់បន្តថាវាគឺជាភូមិបៃលូគាត់ក៏បានសួរយាយយូតែដឹងតែថាមូលហេតុអ្វីបានជាលោកគ្រូរបស់ឯងចាក់ចេញពីក្រុងយាយយូគាត់ក៏ហាក់បីដូចជាមិនដឹងបានត្រឹមតែស្ងៀមស្ងាត់ឃើញចឹងគាត់ក៏បានប្រាប់បើទោះបីជាគាត់មិនបានប្រាប់ឯងប៉ុន្តែខ្ញុំក៏ដឹងអំពីមូលហេតុដែលគាត់ចាក់ចេញដែរហើយខ្ញុំក៏មិននឹកស្មានដល់ដែរថាគាត់ក៏បានទទួលសិស្សយាយយូពេលនោះក៏បានក្រោកឈរឡើងមកអោនគោរពទៅកាន់គាត់សូមគាត់ចូលក្រុមគាត់ក៏ងឿងឆ្ងល់ហេតុអ្វីបានជាឯងចង់ចូលរួមជាមួយនឹងខ្ញុំឮដូច្នេះយាយយូក៏បាននឹកទៅដល់សម្ដីលោកគ្រូរបស់គាត់នៅពេលដែលពួកគេសួរឯងថាហេតុអ្វីបានជាចង់ចូលរួមក្រុមនោះឯងគ្រាន់តែប្រាប់ពួកគេថាខ្ញុំគឺចង់ការពារទីក្រុងមួយនេះកลับមកដល់បច្ចុប្បន្នវិញយាយយូក៏និយាយទៅតាមសម្ដីលោកគ្រូរបស់គាត់អធិស្ឋានមុននេះលោកគ្រូរបស់យាយយូបានឲ្យយាយយូនិយាយថាចង់ខ្លាចទៅជាពលរដ្ឋមិនមែនជាអ្នកការពារកំផែងក្រុងទេអនុប្រធានក៏អះសំណោចចង់ខ្លាចទៅជាប្រជាជនអេមបឺតាមរយៈការធ្វើជាអ្នកការពារកំផែងក្រុងមែនទេឯងនឹងទេថាឯងនឹងត្រូវបម្រើជួរកងទ័ពអស់រយៈពេល5 ឆ្នាំឯណោះទាំងនេះគឺមិនមែនជាកិច្ចការដែលងាយស្រួលនោះឡើយខ្ញុំប្រាប់ឯងទៅចោះអត្រាដែលទទួលមរណភាពមុនពេលបញ្ចប់ភារកិច្ច5 ឆ្នាំនោះគឺមានទៅដល់ 85% ឯណោះលឺអញ្ចឹងក៏នឹកទៅដល់សម្ដីលោកគ្រូរបស់គាត់ទៀតហើយបើពួកគេចង់បំភ័យឯងគ្រាន់តែធ្វើជាភ័យខ្លាចទៅក៏ព្រោះតែបច្ចុប្បន្ននេះពួកគេគឺគិតទៅលើមនុស្សដែលមានភាពក្លាហានដល់ពេលនោះពួកគេនឹងមិនខ្វល់អំពីភាពជោគជ័យឬក៏បរាជ័យនៃបេសកកម្មរបស់ឯងនោះឡើយនៅខាងក្រៅយាយយូក៏បានធ្វើតាមសម្ដីលោកគ្រូរបស់គាត់ធ្វើជាភ័យខ្លាចតែក៏ប្រាប់ថាគាត់ក៏ជាមនុស្សសំណាងពិតៗនេះគឺមិនអីនោះឡើយស្របពេលនោះក៏មានមនុស្សបានមករាយការណ៍កងទ័ពទី9មកទីនេះដើម្បីទទួលបេសកកម្មការពារជាតិលឿនចឹងគាត់ក៏បានធូរទ្រង់បន្តិចព្រោះតែពេលនេះគាត់ក៏បានទៅលានដ្ឋានវិញហើយរួចក៏សួរយាយយូមិនហើយតែឯងចង់ទៅញ៉ាំទីនេះទៀតមែនទេយាយយូក៏ប្រញាប់ទៅប្រមាថប្រមូលអ្វីអីវ៉ាន់សួរគាត់តើគាត់អាចចូលបម្រើកងទ័ពនៅពេលណាគេក៏បានបោះនៅឧបករណ៍វៃម្ចាស់មួយមកប្រាប់ថានេះគឺជាទីតាំងជំរំនៃក្រុមវរៈជនការវិតម្លៃជ្រើសរើសដើម្បីចូលបម្រើកងទ័ពនឹងត្រូវចាប់ផ្ដើមឡើងនៅ5 ថ្ងៃទៀតទាំងនេះវាអាស្រ័យទៅលើឯងថាឯងអាចចូលរួមបានឬក៏អត់រួចក៏សួរយាយយូតើឯងគឺមានឈ្មោះអ្វីយាយយូក៏ប្រាប់គាត់ថាខ្ញុំគឺមានឈ្មោះអ៊ីបន្ទាប់មកសាច់រឿងក៏កាត់មកដល់ប្រាសាទឡានឆឹងឯនេះវិញយាយយូក៏បានធ្វើដំណើរមកដល់ទីនេះតាមរយៈផែនទីបន្ទាប់ពីឆ្លងកាត់ទីក្រុងចចកដើរ3 គីឡូទៀតគាត់នឹងទៅដល់ជំរំ Hunter ហើយក៏ប៉ុន្តែពេលនេះគាត់គឺមិនដឹងថាច្រកចេញនៅឯណានោះទេគណៈពេលនោះគាត់ក៏សត្វតែបានប្រទះជាមួយនឹងមនុស្សដែលបានដេកស្លាប់ភ្លាមគេក៏បានដុះនៅវែងយ៉ាងរញ៉េរញ៉ៃនៅលើខ្នងហើយមិនមែនមានត្រឹមតែមួយនោះទេវាក៏មានច្រើនខ្លាំងណាស់បន្ទាប់មកពួកវាក៏បានសម្រុកចូលវាបហាយាយយូក៏បានគេចផុតដកឃ្លាទៅខាងក្រោយដកយកនៅព្រួយរបស់គាត់បាញ់ចូលទៅមួយគ្រាប់នេះក៏បានបាញ់ចូលក្បាលវាពេញទំហឹងដីស្អាតម្នាក់ទៀតឆ្លើឱកាសនេះក៏បានលបវិញប្រហារតែយាយយូប្រតិកម្មលឿនក៏បានដកយកដៃកាប់ជើងរបស់វារួចក៏ទាញនៅគ្រាប់ព្រួយចាក់ទៅលើខ្លួនវាមួយទៀតក្រោយពីចាត់ការទៅកាន់ពួកវារួចកលែងទៅខាងក្រោយក៏មានការផ្ទះផ្អើលព្រោះតែបិសាចទាំងអស់នេះកំពុងតែលេងនៅតាឈីមិនចាំយូរក៏ទាញនៅព្រួយរបស់គាត់បាញ់សម្លាប់បិសាចម្នាក់គាត់ក៏បានស្រែកប្រាប់ពួកគេឲ្យប្រញាប់ដោះលែងកូនក្មេងទៅរួចក៏បានបាញ់ចេញទៅមួយគ្រាប់ទៀតក៏ធ្វើឲ្យសាច់រឿងបានកាន់មកដល់ខាងនេះវិញជើងក៏បានឃើញនៅកញ្ញាម្នាក់ក៏កំពុងតែបូមយកឈាននៅបិសាចមួយនេះឈួនស៊ីក៏និយាយទៅកាន់បងស្រីថានៅថ្ងៃនេះគឺមានអ្វីមួយខុសប្រក្រតីក៏ដោយសារតែបិសាចងងឹតចេញមកច្រើនខ្លាំងណាស់អេលីក៏បានប្រាប់នាងវិញឲ្យផ្លាស់ប្ដូរទីតាំងតែឈួនស៊ីនាងក៏គិតថាគ្មានកន្លែងណាសម្បូរយកងងឹតច្រើនជាងកន្លែងនេះនោះទេទីនេះគឺជាទីក្រុងចចកមនុស្សជាច្រើននឹងមកទីនេះដើម្បីព្យាបាលជំងឺហើយមនុស្សទាំងអស់នោះនៅពេលដែលទទួលបានថ្នាំលើសកម្រិតពួកគេក៏នឹងបានប្រែទៅជាអាយ៉ងងងឹតដូច្នេះទីនេះគឺជាប្រភពដែលសម្បូរទៅដោយអាយ៉ងងងឹតច្រើនជាងគេបំផុតអេលីក៏សួរនាងតើរយៈពេលប៉ុន្មានទៀតទៅឈួនស៊ីក៏ប្រាប់នាងថាចិត្តដល់ពេលហើយមុនពេលការជ្រើសរើសវរៈជនការពារទីក្រុងបានមកដល់ពួកយើងគឺនៅសល់ពេលច្រើនណាស់ដើម្បីកែល្អពួកគេក៏ថាទៅបាននឹងឯកបាននាងប្រាប់ថាក្នុងនាងជាម្ដាយមិញខ្ញុំគឺតែគិតគូរអំពីអ្នកជានិច្ចអេលីក៏បានកវេដៃនាងចេញប្រាប់ថាខ្ញុំគឺមានអាយុច្រើនជាងនាងស្របពេលដែលអ្នកទាំងពីរកំពុងតែឌឺដងគ្នាលេងនោះក៏ស្ដាប់តែមានការបំផ្ទុះយ៉ាងខ្លាំងចេញអំពីទីក្រុងអ្នកទាំងពីរក៏បញ្ញាប់មកមើលឃើញនៅយាយយូប្រយុទ្ធតបតជាមួយនឹងអាយ៉ងងងឹតឃើញចឹងអេលីបរងនៅទៅជួយតែឈួនស៊ីក៏សួរនាងតែចង់ធ្វើអ្វីនាងក៏សួរត្រឡប់ទៅវិញតែពួកយើងមិនគួរធ្វើអ្វីមួយទេឈួនស៊ីក៏គិតថានៅពីក្រោយខ្នងបរោះម្នាក់នោះប្រកាសជាមានរបស់ល្អជាមិនខានតាមកំណត់របស់នាងគឺចង់ស៊ីប៉ែនៅពេលដែលគេរងរបួសលឿនចឹងអេលីក៏ថាចរិតអញ្ចឹងចង់ធ្វើជាមីងរបស់ខ្ញុំផងតែឈួនស៊ីក៏បានរំលឹកនៅពេលដែលម្ដាយរបស់អ្នកទទួលមរណភាពគាត់ក៏បានប្រាប់ឲ្យអ្នកត្រូវតែស្ដាប់បញ្ជារបស់ខ្ញុំលឿនចឹងអេលីក៏បានមកដណ្ដើមកែវយ័ន្តរបស់នាងឆ្លោះមើលបានឃើញថានោះគឺជា
ផ្លាកសញ្ញាវរៈជនដល់ឡែកយាយយូនេះវិញឃើញអាយ៉ងងងឹតសម្រុកមកកាន់គាត់ច្រើនបែបនេះក៏បានបាញ់នៅក្របព្រួយមួយទៅកាន់ដីវាក្រសត់ទៅបានផ្ទុះលិចចេញនៅចំហាយដទះឆក់ទៅកាន់ពួកវារីឯមុខងារនៃក្របព្រួយរបស់គាត់មួយទៀតគឺអាចសាច់នៅក្របព្រួយតូចៗជាច្រើនទៅកាន់អាយ៉ងងងឹតភ្លាមអាយ៉ងជាច្រើនទៀតក៏បានសម្រុកចូលមកយាយយូឃើញចឹងក៏បានបាញ់នៅក្របព្រួយរបស់គាត់ចូលទៅបំផ្ទុះយ៉ាងខ្លាំងក្លាក្រោយពីអ្វីបានស្ងប់ស្ងាត់បានបន្តិចយាយយូក៏អស់កម្លាំងបន្តិចដែរតែអ្វីរត់តែភ្ញាក់ផ្អើលនោះអាយ៉ងទាំងអស់នេះគឺមិនចេះស្លាប់នោះឡើយឃើញពួកវាសម្ដៅមកកាន់គាត់ម្ដងទៀតបែបនេះយាយយូក៏ចង់ដកនៅក្របព្រួយបាញ់ម្ដងទៀតតែក្របព្រួយរបស់គាត់ក៏បានអស់បាត់ទៅហើយចុងក្រោយគាត់ក៏និយាយទៅកាន់ក្មេងប្រុសថ្ងៃនេះពួកយើងគឺមិនអាចរត់គេចខ្លួនបានទេខ្ញុំគិតថាខ្ញុំអាចជួយសង្គ្រោះឯងបានប៉ុន្តែវាក៏ពិតជាសោកស្ដាយខ្លាំងណាស់រីឯតាឈីក៏បានបើកភ្នែកមកបន្តិចហើយនៅឈ្មោះឈិនឡានទីងដល់ឡែកយាយយូនេះវិញក៏នឹកទៅដល់សម្ដីលោកគ្រូរបស់គាត់ម្ដងទៀតឯងដាច់ខាតគឺមិនត្រូវប្រើធម្មពលឈីងវ៉ានជាបន្តនោះទេបើមិនដូច្នេះឯងនឹងត្រូវស្លាប់តែពេលនេះគឺគ្មានជំរើសទៀតនោះឡើយធម្មពលឈីងវ៉ានបើកតែជាអកុសលបញ្ចេញធម្មពលបានបន្តិចយាយយូក៏បានដួលសន្លប់បាត់ទៅស្របពេលនោះអាយ៉ងងងឹតមួយក៏បង្រងនឹងចាត់ការទៅកាន់យាយយូតែក៏ត្រូវបានអេលីគប់មួយដាវចាក់ទម្លុះខ្លួនជាប់នឹងជញ្ជាំងអាយ៉ងងងឹតដទៃទៀតក៏បានបដូរគោលដៅទៅកាន់នាងម្ដងសម្រាប់ចូលធ្វើការវិបហាជុំគ្នាតែសមត្ថភាពរបស់អេលីគឺមិនអាចលេងសើចបាននោះឡើយនាងក៏បានបញ្ចេញធម្មពលនៅលើដាវកាប់ចូលទៅពេញទំហឹងសម្រាប់នៅអាយ៉ងងងឹតអស់ជាច្រើនបន្ទាប់មកក៏បានប្រើប្រាស់ល្បឿនជឿនលឿនរបស់នាងចាត់ការនៅអាយ៉ងដែលសេសសល់បើទោះបីជាពួកវាមានចំនួនច្រើនក៏ពិតមែនតែអេលីក៏នៅតែអាចទប់ទល់បានក៏ដោយសារតែមួយដាវរបស់នាងគឺសម្រាប់អាយ៉ងងងឹតអស់3-4ឯណោះក្រោយពីខ្វាយទៅកាន់បិសាចទាំងអស់នេះអស់ជិត80ម៉ោងក៏អាចធ្វើឲ្យពួកវាដេកអស់មួយចំនួនរីឯមួយចំនួនទៀតក៏បានពាត់ជុំវិញនាងសម្រុកចូលបើកការវាយប្រហារគ្រានោះអេលីក៏បានយកដាវរបស់នាងចាក់ទៅលើដីពេញទំហឹងលិចចេញនៅរទេះពណ៌ស្វាយបណ្ដាលឲ្យបិសាចងងឹតទាំងអស់នោះដេកស្អាតបាត់ទៅហើយស្របពេលនោះឈុនស៊ីក៏បានមកដល់លោកថាក្មេងស្រីម្នាក់នេះពិតជាមិនស្ដាប់បង្គាប់មែនព្រោះក៏បានដើរទៅមើលរូបរាងកាយរបស់យាយយូព្រមទាំងងើយឆ្ងល់ថាក្មេងប្រុសម្នាក់នេះមានបញ្ហាអ្វីទេស្លាប់ហើយមែនទេរីឯអេលីក៏បានប្រាប់នាងថាគេគឺមកពីក្រុងវីរៈជនលឿនចឹងឈុនស៊ីក៏មានការផ្ចាស់ផ្អើលបញ្ញាប់លើកនៅយាយយូឡើងមកសុំទោសព្រមទៅប្រាប់ថានាងគឺមកទីនេះដើម្បីជួយគេហើយតែនៅណាទៅដឹងទៅថាវាបានប្រែទៅជារឿងអកុសលបែបនេះចាប់តាំងពីលោកបានស្លាប់ទៅហើយរបស់ទាំងនេះគឺមិនត្រូវខ្ជះខ្ជាយនោះទេស្របពេលនោះយាយយូក៏បានដឹងខ្លួនមកសួរនាងតែកំពុងធ្វើអ្វីឈុនស៊ីឃើញចឹងក៏ចង់ដាច់ផ្ការីឯយាយយូក៏សម្លឹងទៅកាន់អេលីដែលនៅខាងក្រោមរួចក៏ស្លាប់ម្ដងទៀត80ម៉ោងក្រោយមកសាច់រឿងក៏កម្មបណ្ដាពេលព្រឹកអាចារ្យឈុនស៊ីក៏កំពុងតែពិនិត្យមើលរបស់របរយាយយូភ្លាមនោះក៏បានភ្ញាក់ផ្អើលជាមួយនឹងការដែលបានផ្ទុកព័ត៌មានរបស់ឈីងលួនដែលផលិតផលនេះត្រូវបានឈប់ផលិតតាំងពី40ឆ្នាំមុនមកម្លេះមកដល់បច្ចុប្បន្នវានៅតែថ្មីទៀតរបស់នេះគឺមិនអាចកាត់ថ្លៃបានទេសាច់រឿងបន្តក៏បានកាត់មកដល់វិជ្ជាមណ្ឌលសុខភាពជីហួស៊ីឯនេះវិញតាឈីគេក៏ស្ថិតនៅទីនេះដែរពេលនេះគឺមិនទាន់ដឹងខ្លួនវិញនៅឡើយស្របពេលនោះយាយយូក៏បានក្រោកមកសួរទៅកាន់អេលីតើនាងបានជួយសង្គ្រោះខ្ញុំមែនទេនាងមិនបានឆ្លើយតបនៅឡើយក៏បានសួរបកទៅវិញតើក្មេងប្រុសម្នាក់នេះមានបញ្ហាអ្វីយាយយូក៏បានបញ្ញាប់រត់មកមើលតើគេយ៉ាងម៉េចទៅហើយកាលណាពេលនោះអាចារ្យឈុនស៊ីក៏បានដើរចូលមកប្រាប់ថាក្មេងប្រុសម្នាក់នេះគឺមានជាតិពុលមុខក្រហមយាយយូក៏ងឿងឆ្ងល់សួរថាវាគឺជាប្រភេទជាតិពុលអ្វីតែអាចារ្យឈុនស៊ីក៏បានសរសើរទៅកាន់យាយយូប្រុសរបស់យោអីស្អាតម្លឹងតើលោកផាត់មុខមែនទេក្នុងនាមជាប្រុសស្មោះក៏បានដកឃ្លាទៅខាងក្រោយសួរនាងតើតើជាមួយជាតិពុលម្ដងទៀតនាងក៏បានប្រាប់ប្រភេទជាតិពុលមុខក្រហមគឺចេញអំពីសត្វអានក្បាំងមួយគ្មាននរណាម្នាក់ស្គាល់អំពីប្រភពដើមរបស់វានោះទេប្រសិនបើជាលោកត្រូវបានវាយប្រហារទៅដោយពួកគេនោះជាតិពុលមុខក្រហមនឹងចូលទៅកាន់លោកដូចគ្នាជំងឺកាចសាហាវដែលត្រូវបានវិវត្តមកនេះត្រូវបានគេហៅថាមេរោគសាច់សហើយជំងឺមួយនេះគឺស្មុគស្មាញពេកហើយពិបាកនឹងពន្យល់ខ្លាំងណាស់ទោះជាយ៉ាងណាក៏ដោយជាក់ស្ដែងគឺដូចក្មេងប្រុសឥឡូវនេះអញ្ចឹងយាយយូគ្រានោះក៏ដឹងហើយថានាងគឺអាចជួយសង្គ្រោះគេបានសូមជួយសង្គ្រោះគេផងក៏ព្រោះតែគេគឺនៅក្មេងណាស់ឈួនស៊ីក៏ប្រាប់ថាអាចនៅពេលនេះនាងនឹងបិទដំណើរការខួរក្បាលរបស់គេសិនវានឹងការពារមេរោគកុំឲ្យចូលទៅក្នុងខួរក្បាលនេះក៏ធ្វើឲ្យគេសុវត្ថិភាពបន្តិចដែររីឯការដំណើរការនៃការព្យាបាលមួយនេះនឹងបណ្ដាលឲ្យក្មេងប្រុសបាត់បង់នៃការចងចាំមួយចំនួនប៉ុន្តែវិធីនេះគឺជាវិធីដែលអាចព្យាបាលជំងឺនេះបានលឿនបំផុតលឿនជាងយាយយូក៏បានអរគុណតែនាងក៏បានទារថ្លៃនៃការព្យាបាលរួចក៏បង្ហាញនៅរបស់ដែលនាងយកបានអំពីកាបូបរបស់គេតែយាយយូក៏មិនដឹងនោះឡើយក៏ព្រោះតែរបស់នេះបានធ្លាក់មកកាបូបរបស់គាត់តែមិនដឹងខ្លួននាងក៏ងឿងឆ្ងល់របស់នេះគឺមិនមែនជារបស់លោកទេមែនទេយាយយូក៏មានតែចាប់បណ្ដោយទៅថាវាគឺជារបស់គាត់នឹងដោះដូរជាមួយនឹងនាងប្រំព្រៀងគ្នារួចឈួនស៊ីក៏ឲ្យយាយយូចេញទៅខាងក្រៅគាត់ចេញទៅផុតអេលីក៏និយាយទៅកាន់ឈួនស៊ីនាងក៏ហៅគាត់ការព្យាបាលនេះគឺអាចបញ្ជាពេលជីវិតរបស់គេបានត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះគ្មានអ្វីដែលអាចព្យាបាលទៅកាន់ពឹសមុខក្រហមនេះទេឈួនស៊ីក៏ប្រាប់ទៅវិញទោះបីជាអញ្ចឹងក្តីនាងក៏ចង់ផ្ដល់ក្តីសង្ឃឹមខ្លះទៅកាន់គេក្រៅពីនេះបើខ្ញុំមិននិយាយអញ្ចឹងក្មេងនឹងអាចទទួលបានរបស់ល្អបែបនេះទៅមិនទាន់មកសាច់រឿងក៏កាប់មកដល់ខាងក្រៅវិញយាយយូកំពុងតែងើយឆ្ងល់តើកន្លែងនេះគឺជាកន្លែងណាទៅអេលីក៏បានប្រាប់នេះគឺជាទីក្រុងស៊ីហួរស្របពេលនោះបើយើងក្លែងមកកាន់ស៊ីហ្វៃឯនេះវិញគេក៏បានសួរទៅកាន់យាងចៅតើបេសកកម្មយ៉ាងម៉េចទៅហើយគេក៏បានរៀបរាប់ប្រាប់ថាកាត់ដែលត្រូវបានផ្ទុកទៅនៅឈីងលួនត្រូវបានបាត់ទៅហើយក៏ប៉ុន្តែគេក៏បានរកឃើញមនុស្សដែលត្រូវបានពិសោធន៍ដោយជោគជ័យលុះដូច្នេះស៊ីហ្វៃក៏សួរតើលោកគ្រូពេទ្យណាគេក៏បានប្រាប់មកវិញថាគាត់ត្រូវបានជនមិនស្គាល់មកសម្លាប់ដែលម្នាក់នោះគឺជាអានគុន
យឈីហ្វៃក៏បានដាក់បញ្ជាគេមិនថាចំណាយអស់ប៉ុន្មាននោះទេត្រូវតែយកថៃយីមកវិញឲ្យបានបន្ទាប់មកក៏យកដៃចុចទៅលើឧបករណ៍មួយនេះការស៊ីមនុស្សមួយក៏បានលេបទៅបាក់មនុស្សម្នាក់នេះស្លាប់បាត់ទៅឈីហ្វៃក៏និយាយទាំងកំណាចមកម្ដងទៀតគ្មាននរណាម្នាក់អាចពន្យាពេលការពិសោធន៍របស់យើងបានទេខណៈពេលដែលយើងមិនទាន់ដឹងថានឹងមានរឿងអ្វីកើតឡើងបន្តផងនោះសាររឿងមួយភាគនេះក៏បានមកដល់ទីបញ្ចប់ផងដែរជាមកពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយ like subscribe ខ្ញុំអ្នកមួយផងវីដេអូនេះក៏មានតែប៉ុណ្្នឹងទេយើងចាំជួបគ្នានៅវីដេអូក្រោយបាយបាយ